это кто-то чек. Ба. Тай юва. Э. Йо ди о тай юва. Мы чо бо а ну. Bà hai anh nào Bye.
ចាប់ទៅចាក់កពឹសហងអាយ៉ាងនោះធំមកចយឆោតឯងវិញមកវិញទៅយើងមិនធំវាម៉ែអើយទៅខ្ញុំបានដងវាណែទៅចាក់បានទេចាក់ឲ្យអត់បានបានជើងអស់មួយនេះទៀតចាញ់ចាញ់ចឹងខ្ញុំចាប់ទៅចាប់ហើយទៅយកទៅចាក់វាបានខ្ញុំចាក់បានរហូតស្វែងចាប់បានមកទៅវានឹកបាត់ដីហ៎ខ្ញុំទៅឆ្នាំទៅអាថៃខ្ញុំថៃហ្វាខ្ញុំថៃហ្វាអលេមកជូនឯងវិញអីដែរក្នុងមកបាត់ដល់ដល់ជើងហ្នឹងអឺមើលមើលកពុះដាក់តោងជើងខ្ញុំតែថៃទឹកពុះហ្នឹងចាក់ទៅធំហ្នឹងណាពុះដល់ដីឃើញបានជឿតែបានគ្រុកគ្រុកជើងយូរទូមិនអូអញចាប់បានទៅទុកពីបើយីមិញតែវាពួតតែមកតែស្ដាប់ទីរីរីទីទីចាំបើតាណៅអូរីមិនណែអូលេអូអោអាយយតើអើយជួយយកធំធំពូធំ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 មកថៃមកលើចឹងណាវិកវិកចូលនៅក្នុងអាដានជើងយើងឈរលិចថៃបាត់ជួយអូយវ៉ាបាត់អានេះអាយតោះទៅលើហ៎នបងចាប់លេខបាលដល់គុំដាក់ទេគុំដាក់មែនមួយអូអូចាប់បានស្អាតគុំខ្លាំងណាអង្គបាក់ចាក់ដល់ហើយវាអញ្ចឹងអូទៅទៅនៅក្នុងនេះហ្មងណាហុកណាបាទហុកណាហើយមកចាប់ក្តាមដែរអើអឺណោចេញអស់ហើយលត់ចេញអស់ហើយណោចាប់ដាក់យើងទៅណោ
លើកបរហាញបងលើកបរហាញចាប់មួយលើកចាប់មួយលើកអូយ2 3ម៉េចទូអូឲ្យចូលទៅជើងឯងហៅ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 មេនហៅហៅមីនខ្ញុំបើខ្ញុំណាម៉ាអូណាណាបានណាដល់ពេលមួយទៀតស្គាល់ណាបានដាក់មកហេតុទីលើកលើកចាប់ក្តាមក្តាមពី3នេះនេះមួយទៀតនេះក្តាមទៀតខ្ញុំតាំងពីក្រមមកដែរក្តាមទៀតនេះក្តាមអាមិនទៅនៅលើនឹងវិញចាប់ខ្នងហ៎ពឹងចាប់ក្តាមពីងប់អីតុនមកក្តាមនេះគ្រប់តាមដានជើងអូមែនមែនតាមជើងជ្រឹងជ្រឹងណាវាចូលក្លុកដានជើងណោះក៏ក្នុងរត់អាអត់ដំណងអូអីខើខ្លាដេកអូហៃហៃជើងមិនអូអត់ទេតាមជើងអត់ទេមកញ៉ាំតាមបានបានក្តាមទៀតឯងមកមកក្តាមនេះបានច្រើនណាស់ក្តាមមកចាប់នៅក្នុងភុកខ្លាច់ប្រឡាក់ភុកមួយក្តាមបងបាក់ចាប់តាមមិនច្រើនទេទុច្រើនហ្នឹងបោះមួយចូលបាត់ហើយម៉ែអើយមិនខ្ញុំខំហើយនេះនេះអញ្ញៅញ៉ៅយកទៅទៅអូយចាំគ្នាអូយចាំមើលមក
ើញខ្ញុំអត់លំខាត់ទៅមែនអូមកហ្នឹងទៅនេះចង់អស់ហ្នឹងតែឆ្លាំងអូតើអោនដាច់ក្បាលបាត់មួយញោមអ่ะអូអញទៅលេងអោស្អាតដល់ជួងទៀតអោអោលៀងអូអត់ដាច់ក្បាលនេះហួសទៀតអាប់អាប់ដេតចាប់ទៅសួរពូអញបោតចូលយកមកលឿនខ្លួនឡើងមកនេះមកនេះទៀតនេះទៀតចាប់ទៅណាតចុះស្បាយមកដាក់នេះខ្លាំងមកខ្លាំងខ្លាំងនេះអត់ចូលមកបាក់ក៏ទីគាត់ណែបានយូរនេះដើរហើយហ្នឹងទៀតចាខ្ញុំស្បាយនឹងបាក់ស្បាយមកទូហើយណាងាប់អស់ហើយណាអូយអានោះវាតោងស្បាយជាប់ទៅយកយកធុងទៅឲ្យប៉ាមួយយកមកដាក់នេះឲ្យធុងណាណាណាឲ្យធុងពូឲ្យធុងចាក់ចាក់ចូលធុងយកមកហឺនេះបាយចាក់ចូលនោះអស់តោតាមបាយឆៅមិនយកទៅណែទៀតអោរ